ងប្អូន12នាក់បងស្រីបានចូលរួមនៅក្នុងក្រុមគ្រួសារបងស្រីឧបការគុណនៅខែមីនាឆ្នាំ1943បងស្រីបានធ្វើពាក្យសច្ចាលើកដំបូងនៅថ្ងៃទី8ខែកញ្ញានៅឆ្នាំ1945ធ្វើពាក្យសច្ចានិរន្តរ៍នាថ្ងៃទី8ខែកញ្ញាឆ្នាំ1953នៅថ្ងៃទី23ខែមករាឆ្នាំ2014វេលាម៉ោង15នាទីព្រឹកជាពេលដែលព្រះវិចារបានត្រាស់ហៅអ្នកបម្រើរបស់ព្រះអង្គឲ្យទៅហើយព្រះអង្គវិញក្នុងមួយជីវិតរបស់បងស្រីអេលីសាបេតនោះសំអាតបានរស់នៅក្នុងភាពសាមញ្ញនិងក្រីក្របងស្រីជួយចាត់ការស្ថាននិងមានចិត្តក្លាហានក្នុងការបម្រើព្រះវិចារតាមរយៈការបង្រៀនពុទ្ធពេកនិងការអប់រំជំនឿដោយចិត្តស្រឡាញ់នឹងមានការតស៊ូអត់ធ្មត់ក្នុងពេលជួបឧបសគ្គផ្សេងៗនៅពេលនេះយើងសូមព្រះជាម្ចាស់បានបានប្រាណឲ្យបងស្រីឲ្យស្គាល់ព្រះអង្គនឹងបានថែរក្សាបងស្រីឲ្យមានចិត្តស្មោះត្រង់ចំពោះព្រះអង្គអស់មួយជីវិតសូមព្រះអង្គប្រទានទៀតនៅអំណោយអនុអំណោយសប្បាយនឹងសុភមង្គលហើយបងស្រីនៅស្ថានភាពរបស់សពផងសូមអរគុណអ៊ីលីសាបេតក៏រំជួយមកថានៅលើឋានបរិសុទ្ធនៅកំពុងមានព្រះកំពុងនិយាយទៅព្រះយេស៊ូវរបៀបនេះដូចនេះមកដូចនេះមកថាបុព្វព្រះវិជ្ជាខ្ញុំវិជ្ជាជឿថាព្រះអង្គពិតជាព្រះគ្រីស្ទជាព្រះបុត្រាបុព្វជាម្ចាស់ហើយពិតជាព្រះអង្គដែលថយមកក្នុងពិភពលោកនេះយើងសូមព្រះជាម្ចាស់ទទួលវិញ្ញាណក្រៅរបស់ស្រីអេលីសាបេតនៅក្នុងសេចក្តីសុខនិងសូមព្រះអង្គទានពរឲ្យយើងទាំងអស់គ្នាដើម្បីយើងជាតែបង្ហាញអំពីជំនឿរបស់យើងលោកព្រះជាម្ចាស់ដែលមានព្រះជួយពូលែងអាមែនThank you.
Thank you.